អ៊ីស្រាអែលវាយប្រហារមជ្ឈមណ្ឌលគីមីអ៊ីនធឺណិតដ៏ធំបំផុតរបស់ក្រុងតេហេរ៉ង់ខណៈអ៊ីរ៉ង់វាយសងសឹកវិញយ៉ាងធ្ងន់ធ្ងររាលដាលដល់គុយវ៉ែតនិងអារ៉ាប់រួមរដ្ឋមន្ត្រីការពារជាតិអ៊ីស្រាអែលលោកអ៊ីស្រាអែលខាត់បានប្រកាសឲ្យដឹងថាកងទ័ពអ៊ីស្រាអែលបានវាយប្រហារចំមជ្ឈមណ្ឌលគីមីអ៊ីនធឺណិតដ៏ធំបំផុតរបស់អ៊ីរ៉ង់នៅតំបន់អ៊ីហ្សាលូយេដែលលោកបានចាត់ទុកថាជាការវាយលុកដ៏ធ្ងន់ធ្ងរដល់សេដ្ឋកិច្ចរបស់ទីក្រុងតេហេរ៉ង់យោងតាមទីភ្នាក់ងារសារព័ត៌មាន FAS បានឲ្យដឹងថាសម្លេងផ្ទុះជាច្រើនបានបន្លឺឡើងនៅឯតំបន់មជ្ឈមណ្ឌលគីមីអ៊ីនធឺណិត South Pers ក្នុងតំបន់អ៊ីហ្សាលូយេដោយឡែកទីភ្នាក់ងារសារព័ត៌មាន TASNIM បានរាយការណ៍ថាការវាយប្រហារនេះបានតម្រង់ទិសដៅទៅលើកន្លែងផ្គត់ផ្គង់អគ្គិសនីទឹកនិងអុកស៊ីហ្សែនដែលបណ្ដាលឲ្យការផ្គត់ផ្គង់ថាមពលទៅកាន់អង្គភាពគីមីអ៊ីនធឺណិតទាំងអស់នៅក្នុងតំបន់ត្រូវកាត់ផ្ដាច់ប៉ុន្តែសំណាងល្អដែលរោងចក្រ Pers Petrochemical មិនរងការខូចខាតនោះទេជាការឆ្លើយតបអ៊ីរ៉ង់បានបើកការវាយប្រហារថ្មីមួយនៅទូទាំងមជ្ឈមបូព៌ាយ៉ាងសន្ធោសន្ធៅនៅថ្ងៃទី6ខែមេសាដោយបានបង្ហោះមីស៊ីលនិងដ្រូនវាយប្រហារយ៉ាងសន្ធប់ទៅលើប្រទេសអ៊ីស្រាអែលគុយវ៉ែតនិងអារ៉ាប់រួមការវាយប្រហារនេះគឺជាការឆ្លើយតបយ៉ាងក្តៅគគុកទៅនឹងសម្ដីធ្ងន់ធ្ងររបស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump ដែលបានបង្គាប់ឲ្យរដ្ឋធានីតេហេរ៉ង់បើកច្រកសមុទ្រ Hormuz ជាបន្ទាន់បើមិនចង់ឲ្យប្រទេសទាំងមូលក្លាយទៅជាឋាននរកមជ្ឈមណ្ឌលបញ្ជាការយោធាកណ្ដាលរបស់អ៊ីរ៉ង់បានវាយបកវិញភ្លាមៗដោយប្រមានថាខ្លួននឹងបើកការសងសឹកកាន់តែខ្លាំងប្រសិនបើសហរដ្ឋអាមេរិកហ៊ានប៉ះពាល់ដល់គោលដៅស៊ីវិលដូចជាស្ពានឬរោងចក្រអគ្គិសនីតាមការប្រមានរបស់លោកត្រាំបច្ចុប្បន្នពិភពលោកទាំងមូលកំពុងតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះសន្និសីទសារព័ត៌មានរបស់ត្រាំដែលនឹងឈានចូលដល់ថ្ងៃនេះគណៈតំបន់មជ្ឈមបូព៌ាកំពុងស្ថិតក្នុងភ្នក់ភ្លើងសង្គ្រាមដែលមិនធ្លាប់មានពីមុនមកហើយច្រកសមុទ្រ Hormuz ដែលជាសរសៃឈាមសេដ្ឋកិច្ចសកលនៅតែបន្តស្ថិតនៅក្នុងស្ថានភាពចំណាប់ខ្មាំងនៅឡើយ